ទីបំផុតទិញបានពណ៌សបងប្អូនណាព្រោះ07 full option បងប្អូនណាមិនងាយទិញបានទេដូចរាវមកជុលក្នុងបាសមុទ្រចឹងបងប្អូនតាមដានខ្ញុំយូរដឹងហើយជាទូទៅពពួក07 08 09ពណ៌សហើយ full option ក្នុងលឿងមិនងាយទិញបានទេទីបំផុតខ្ញុំចាប់ផ្ដើមទិញបានមួយគ្រឿងហើយគឺទិញខាងបងប្អូនយើងនៅខាងព្រែកតម្រាក់បងប្អូនណាខ្ញុំចុះមកដល់ព្រែកតម្រាក់តែម្ដងមកមើលកឡុកកលៀនឃើញថាឡានថ្មីឡានស្អាតបាតអត់ច្រេះហើយខ្ញុំចាប់ផ្ដើមតថ្លៃយកហើយបងប្អូនតាមដានខ្ញុំយូរដឹងហើយជាទូទៅពពួក07 08ពណ៌សហ្នឹងខ្ញុំមិនងាយទិញបានទេប្រភេទពណ៌សគឺអត់សូវមានឡានស្អាតហើយខ្ញុំទិញឡានរៀងរើសដែរអញ្ចឹងដល់ថ្ងៃនេះបាទមកមើលឃើញឡានថ្មីឡានស្អាតចរចាទៅហើយក៏យកមកដូរយ៉ាន់មកខ្លាចជីបងប្អូនយើងជិះយ៉ាន់លេងទៅវាអត់ស្រួលយ៉ាន់ស៊ីនអញ្ចឹងណាឥឡូវនេះយើងយកមកដល់ឃ្លាំងហូមខាហើយបងប្អូនចាប់អារម្មណ៍អាចអញ្ជើញតាក់ទងបានហូមខាបាទមួយខែបង2ឲ្យជាងទេ07 full option ក្នុងលឿងផ្លាកលេខ BO បាទឡានលំដាប់មេឡានហើយបាទខាងក្នុងលឿងបាស JBL បេតុង7គ្រាប់ full option កប់អញ្ចេះមិនងាយមានទេបាទបន្ទុក47ឯណោះរូបភាពស្រុកគេគឺមូតាតែម្ដងបងប្អូនណាចាប់អារម្មណ៍អញ្ជើញមកមើលបាននៅហូមខាមួយខែបង2ឲ្យជាងទេអរគុណសម្រាប់ការទស្សនាវីដេអូនេះយើងជួបគ្នាវីដេអូក្រោយ។